1 2 3ឈៀងតម្រួតមេរៀនទី100មេរៀនទី100ឈៀងតម្រួតមកមកជើងបាមកជើងពោមកជើងផោមកជើងមោមកជើងងឿមកជើងលោមកសាសាសាណមោសាំសាំបាក់សាំបលសាំបោសាំបាក់សាំសាំបានសាំបាត់សម្បត្តិដេកសម្បត្តិសម្បត្តិសចូលមកចូលពូពូចូលពូសំជាញសំពីយសំពីយសំភារអីគេភារៈភារៈអកកមកកំកំពុជាចំមើយងកកកកមកកំសំលៀកបំពាក់សំលៀកបំពាក់ចិត្តអាមកអានមើលមើលតួអក្សរហ្មងថៃថៃអានអានថាម៉េចនេះអានមកចុះអានថាម៉េចអានមកចុះអានថាម៉េចកកកជាមោកណមោកំកំមោកំបានគាត់ហើយបានអានខុសកនឹងមោចឹងមោកំកំកខែកំភៈខ្ញុំទៅអានេះកម្មកកម្មកខែកំភៈខ្ញុំទៅចុចតែមិនចុចទេ